បាទជម្រាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបាទដោយមករយៈនេះពុកម៉ែបងប្អូន25ខាត់ក្រុងតែតែសួរថាជាងផេកមិនអីលែងសែនទៅអត់ចូលមើលអត់ចូលអីចឹងបាទដោយសារផេកខ្ញុំមករយៈនេះមានគេហែកអញ្ចឹងពុកម៉ែបងប្អូនដែលគាត់បាទចង់តាក់ទងជាមួយខ្ញុំបាទផ្ទាល់អញ្ចឹងពុកម៉ែបងប្អូនអាចតាក់ទងមកផេកថ្មីជាងចម្លាក់ប្រមាណនេះអញ្ចឹងបងបងឬក៏អេត Telegram លេខខ្ញុំ099 867778រីឯប្រព័ន្ធ Smart 081 867778ប៉ុន្តែកុំតើពុកម៉ែបងប្អូនពុកម៉ែបងប្អូនជួយ like page ថ្មីបាទ like share page ថ្មីនឹងមានការ discount ឆ្លាក់គឺ discount 30%ស្រោប discount 30%ពុកម៉ែបងប្អូនណាបាទគឺឈ្នួលគឺយើង free 30%ហើយពុកម៉ែបងប្អូនដែលគាត់ដាំពេជ្រជាអេនោះគឺយើង free ឆ្លាក់បាទ free ឆ្លាក់មួយអង្គសម្រាប់បងបងចង់បានបន្តោងស្អាតបានដូចខ្ញុំពាក់នេះពុកម៉ែបងប្អូនដែលគាត់យកមកស្រោបដាំពេជ្រជា RA ដាំធ្វើជាគ្រឿងផ្លាទីនឬប្រាក់អ៊ីតាលីគឺយើង free ឆ្លាក់មួយអង្គពុកម៉ែបងប្អូនណាហើយកុំភ្លេចជួយ like share ផងពុកម៉ែបងប្អូនបាទជួយគាំទ្រស្នាដៃកូនខ្មែរទាំងអស់គ្នាខ្ញុំបានជាងចម្លាក់ប្រមាណនេះសូមអរគុណសូមជម្រាបលាបាទ